ត្រង់ថាអាត្មាភ្លេចដូចឆ្នាំទៅហ្នឹងឆ្នាំទៅ1យ៉ាងដូចហ្នឹងឯងប្រវត្តិសវណ្ណគរីហ្នឹងរាប់បានប្រសងហ្នឹងបាន200ដល់អញ្ចឹងឆ្នាំនេះឆ្នាំទី8អញ្ចឹងអាត្មាដឹកនាំញាតិញោមរាប់បានហ្នឹងឡើងរហូតដល់900អង្គឯងបើ900អង្គឯងបើអញ្ចឹងគឺសុវ័យចិត្តណាបើបានបើដាក់បាតប្រសងជាមួយនឹងញាតិញោមពុទ្ធបរិស័ទហើយតាមពិតទៅបើថ្ងៃនេះបើត្រូវឆ្នាំនេះវាក្តៅផងហើយការងារវាហត់ទៀតនិយាយត្រង់ទៅចិត្តទេសនាហ្នឹងអត់មានទេញាតិញោមហត់ពេកបើនឹងឲ្យបានព្រះអង្គគ្រូនិមន្តចូលរួមជាធัวអាអញ្ចឹងទៅសំដែងដល់ចៃជូនប្រកេនកណាគុណចាស់ហើយនឹងញាតិញោមពុទ្ធបរិស័ទបើបានស្ដាប់ចឹងទៅហើយនេះគឺជាបបហេតុបើខាងដើមហើយបើឆ្នាំនេះបើបានជាអាត្មាដាក់ឲ្យបានវែងនឹងបើដោយសារទី1ចង់ឲ្យចំណងជើងនៃកម្មវិធីបុណ្យនឹងផ្លែកហើយដល់ពេលទី2នោះបើដោយសារតែបើញោមម្ចាស់ចែកដីបើញោមបាសក់បើតាំងឈុនហៃហើយនឹងញោមបើត្រឹកសៃហ៊ុនបើញោមហៃញោមហ៊ុនយើងហ្នឹងណាបើគាត់ធ្វើបើចែកដីបើនៅខាងមុខហ្នឹងញោមចូលមកមើលខាងស្ដាំដៃទៅឃើញហើយបើហៃចែកដីនេះបើញោមប្រុសញោមស្រីបានប្រាប់ខ្ញុំកណាអាត្មាភាពហើយគាត់ថាពេលដែលធ្វើហើយបនឆ្លងហើយបើគឺมันជាកម្មសិទ្ធិអីអីរបស់គាត់ទេបើគឺសម្រាប់ជន់ទូទៅទាំងអស់បើញោមណាមានសាច់ញាតិបើអត់មានសមត្ថភាពអាចធ្វើបច្ចេកដីដាក់អីអីហ្នឹងញោមអាចមកដាក់បានអញ្ចឹងណាញោមហ្នឹងហើយប៉ុន្តែគាត់ថាណាខាងលើហ្នឹងគាត់សុំសនុំពោថាណាទុកសម្រាប់ណាជួអាចារ្យព្រោះចេតីហ្នឹងគាត់ធ្វើថ្នាក់9ថ្នាក់អស់បើរាប់កោតអឺច្រឡំរាប់កោតកោតហ្នឹងដាក់បានច្រើនបើរាប់រយហ្នឹងហើយអញ្ចឹងបើខាងលើហ្នឹងគាត់សុំថាឲ្យដាក់ណាជួអាចារ្យគណៈកម្មការអីចឹងទៅហើយដល់ពេលបន្តមកលោកយាយលោកតាអីចង់ដាក់ហ្នឹងក៏ដាក់ទៅហើយដល់ពេលអាចន់ខាងលើមកថតទៀតនោះបើបើសិនជាអាត្មាអីសកុតអីចឹងណាឧទាហរណ៍ហ្នឹងឯងដាក់គ្រូចាអតិកាយចឹងទៅបើក៏បានដែរណាសម្រាប់ប្រសងទូទៅបើព្រោះចែកដីហ្នឹងខាងលើមានមកឋានៈទៀតបើហ្នឹងឯងខាងលើមានមកឋានៈហើយខាងក្រោមហ្នឹងមកបន្ទប់ហ្នឹងមាន9ជាន់បើមាន9ជាន់បើអញ្ចឹងគឺអាចដាក់បើបានហើយដល់ពេលចឹងទៅនេះអាត្មាហ្នឹងធ្វើបន់រាប់បាតប្រចាំឆ្នាំទៅញោមក៏ចង់ឆ្លងចែកដីជាមួយនឹងកម្មវិធីបុណ្យហ្នឹងសរុបគ្នាម្ដងចឹងទៅក៏ដាក់បុណ្យឆ្លងចែកដីទៅបើហើយហ្នឹងពុទ្ធិពិស័យបើសាវកបណ្ឌបាតនោះបើហើយសាវកបណ្ឌបាតហ្នឹងសរុបទាំងអស់ទៅវាចំនួន66អង្គបើហើយ66អង្គបូកនឹងតួព្រះអង្គបូកទាំងបលាំង66អង្គហ្នឹងស្មើនឹងទឹកប្រាក់77លាន88ម៉ឺនបើ7788000000ចឹងដែរបើ77លាន88ម៉ឺនបើហ្នឹងតួនៃពុទ្ធហើយអាត្មាជាឆ្ងល់ដែរវាស់តាំងពីកន្លែងត្រូវដាក់តួពុទ្ធរហូតមកដល់កន្លែងព្រះអង្គធំនេះធ្វើទៅលីចែកតាមម៉ែទៅ
បាន66លេខគូហ្នឹងយល់66ហើយដល់ពេលគិតទៅជាលុយ77,88,000លេខ72ទៅលេខ8នោះ2ទៅបើឲ្យព្រះអង្គនោះ66ទៅហី66នោះមកគូ77មកគូ88នោះមកគូទៅអីជួនគ្នាល្អមែនយងហ្នឹងហើយអីវាម្យ៉ាងអញ្ចឹងណាយងហ្នឹងហើយអត់មានត្រៀមទុកមុនអីទេឲ្យជាងគេលៃលោកទៅឥឡូវហ្នឹងមានញោមសុំទៀតបើសុំធ្វើទៀតហើយអាត្មាថាអស់ដីហើយបើអស់ដីហើយអត់មានអាចទៅទៀតបានទេបុត្រដាក់ទៀតមានតែបញ្ជូនទៅវត្តព្រះអង្គគ្រូម្ដងហ្នឹងហើយបើហើយបើសិនអ្នកដាក់អមផ្លូវដូចជាដូចមិនខ្ចីដូចអត់សមហ្នឹងហើយដូចណាដូចជាទាំងហែយើងមិនខ្ចីណាអញ្ចឹងអាត្មាប្រហែលជាមិនធ្វើទេបើមានញោមខ្លះគាត់ចង់ដាក់ពីរជួរព្រះអង្គគ្រូណាហើយដល់ពេលដាក់ពីរជួរដូចជាព្រះអង្គហ្នឹងឈរចាំទទួលយើងទៅវិញបើដូចអត់សមដល់អញ្ចឹងអាត្មាក៏តែអត់ធ្វើទេបើហ្នឹងហើយបើបើថាដាក់មួយជួរអញ្ចឹងទៅអាហ្នឹងយើងថាកន្លែងហ្នឹងជាទីគោរពសក្ការៈបូជាដល់ពេលដាក់ពីរជួរវាទៅជាព្រះអង្គហ្នឹងរងចាំទទួលយើងបើវាអត់ទំនងដែរបើហើយអាត្មាចេះគិតទៅចេះញឹមខ្លួនឯងចេះឆ្ងល់ដែរថាឲ្យធ្វើទៅវា66អង្គ66ហ្នឹង2ទៅហើយគិតចេញជាទឹកលុយ77 2ទៅ88ហ្នឹង2ទៅអីណែវាទៅយ៉ាងចេះបើអាហ្នឹងយ៉ាងម៉េចយ៉ាម៉ាណាញាតិញោមអាត្មាគ្រាន់ប្រកាសអញ្ចឹងទៅតិចច្រឡំយកលេខហ្នឹងទៅចាក់លេខឆ្នោតអីបងប្អូនកាហ្នឹងហើយតអញ្ចឹងគឺរឿងនេះខ្ញុំកណាអាត្មាភាពគ្រាន់តែប្រកាសបើនៃសេចក្តីបើពុបហេតុបើខាងដើមនៃបើកម្មវិធីបន់នេះបើមានប្រមាណប៉ុណ្ណឹងឲ្យញាតិញោមពុទ្ធបរិស័ទទាំងឯងជ្រះថ្លាហើយបើអ្វីដែលបើសบายចិត្តនោះគឺបានកសាងបើនៅពុទ្ធរូបកសាងនៅសាវកបណ្ឌបាទបើឲ្យមានញាតិញោមខ្លះគាត់សុំសំណុំពរអាត្មានឹងឲ្យធ្វើព្រះអង្គបើពីស៊ីម៉ង់ទៅលឿនហើយអាត្មាចេះអនុឃើញថាធ្វើវាចេះតបានហើយប៉ុន្តែដល់ពេលព្រះអង្គស៊ីម៉ង់ត្រូវយើងដាក់អញ្ចឹងបើយូរយូរទៅឆាប់ពុកឆាប់បាក់ឆាប់ខូចបើមិនស្អីសូម្បីតែព្រះអង្គនៅក្នុងពហិយនៅក្នុងសាលាឆានហ្នឹងមានព្រះអង្គខ្លះបាក់បែកប្រាប្រណាហើយហ្នឹងបើអញ្ចឹងទៅក៏អាត្មានឹកឃើញថាធ្វើអំពីថ្មភក់អញ្ចឹងហើយតាន់អញ្ចឹងទៅសូម្បីតែយើងនឹងផុតលត់ទៅបើអស់អាយុជីវិតទៅក៏ប៉ុន្តែតួព្រះអង្គយើងហ្នឹងគឺតាំងនៅបើហើយញាតិញោមកុំតូចចិត្តសុខចិត្តអីថាហើយមិនបានព្រះអង្គខ្ញុំកណានឹងអត់ឃើញឈ្មោះអញ្ចឹងដោយសារជាងនឹងឆ្លាក់អត់តាន់មិនមែនគេមិនធ្វើឲ្យទេប៉ុន្តែដោយសារគេធ្វើចាប់ដើមធ្វើហ្នឹងថ្ងៃទី22យល់មកបើថ្ងៃទី22ខែ4ហ្នឹងធ្វើហើយដល់ពេលមកថ្ងៃទី4ខែ5ដឹកយកមកដល់អញ្ចឹងឆ្លាក់ណាតាន់បើគាត់ទៅធ្វើព្រះអង្គហ្នឹងអាត្មាស្ដីឲ្យឡើងមកមហឹងដែរព្រោះព្រះអាត្មាតាំងពីខែ12មកបើខែចុងខែ12 10អង្គចុងខែ1 10អង្គចុងខែ2 10អង្គចុងខែ4ហ្នឹង10អង្គបើហើយដល់ពេលសម្រេចសម្រួលទៅមានបានតាមគម្រោងឯណាដល់ពេលចូលឆ្នាំរួចទេទៅសួរថាអត់តន់ធ្វើផងអេអត់តន់ធ្វើលេង100សិនណាដាក់ធរខន្តីមកឡែកសិនណាបើអេមិនចេះផលលងផលរហូតទេទៅថារៀបធ្វើរៀបធ្វើទេទៅទៀតរៀបធ្វើទេទៅទៀតរៀបធ្វើដល់ពេលមកចូលឆ្នាំថាមិនតន់ធ្វើផង
បាទដល់ពេលអញ្ចឹងទៅក៏ថាឲ្យគាត់តិចទៅបាទហើយអញ្ចឹងទៅក៏បានធ្វើឥឡូវហ្នឹងបើបានមើលឲ្យវីដេអូអាហ្នឹងណាកុំកុហកលោកទៀតបាទហ្នឹងហើយប្រេនអាត្មាដែរហ្នឹងហើយអញ្ចឹងបើសិនតែបានឃើញហើយកុំកុហកអាត្មាបាទមែនទេអាត្មាប្រាប់ញាតិញោមដូចអាត្មាហ្នឹងកុហកញោមដែរហ្នឹងកុហកតគ្នាបាទហើយញោមចេះថាអង្កាលមកបាទហើយដល់ពេលអាត្មាចេះថាចិត្តឯងញោមបាទគេធ្វើឲ្យគេចាប់ដើមធ្វើឲ្យដល់ពេលទេទៅម្ដងទៀតនៅបាទអញ្ចឹងអាត្មាហ្នឹងក៏ហក់ញោមតទៀតអញ្ចឹងណាបាទនេះក្រាន់តែជាបើហេតុបើនៅខាងដើមនៃនៃសេចក្តីប៉ុណ្ណឹងហើយអាត្មាសប្បាយចិត្តម្យ៉ាងនោះត្រង់ថាបានកសាងបាទហើយអាត្មាហ្នឹងក៏ចូលរួមជាមួយបើញាតិញោមអីអីអញ្ចឹងទៅបើចូលរួមកិច្ចការងារកសាងអីអីហ្នឹងបាទហើយតាកតងពីរឿងការកសាងនេះដោយខ្ញុំគណៈអាត្មាភាពបានជម្រាបចឹងថាបើយើងបានកសាងបើនៅពុទ្ធរូបនៅសាវកបណ្ឌបាទបើហើយមានការកសាងបើដោយថ្មអីអីចឹងទៅអាយុកាលនឹងបើវាបានយូរវែងចឹងទៅបើលើកលែងថាកុំឲ្យតែមានមនុស្សនឹងទៅកំទេចទៅបំផ្លាញបើអញ្ចឹងព្រះពុទ្ធតបដិមានឹងឯងគឺមានការតាំងនៅបើយូរវែងចឹងទៅថាត្បិតតែយើងនឹងត្រូវអស់អាយុជីវិតទៅក៏ប៉ុន្តែតួនៃព្រះអង្គបើយើងថែមទាំងមានការឆ្លាក់ឈ្មោះអីអីអីចឹងតទៅទៀតចឹងទៅវាទៅជារឿងម្យ៉ាងចឹងទៅហើយអារឿងឆ្លាក់ឈ្មោះអីហ្នឹងមានញាតិញោមខ្លះគាត់សិក្សាមកជ្រុងអីចឹងទៅគាត់ថាណាធ្វើហើយឲ្យគេសរសេរឈ្មោះសរសេរអីអីចឹងណាធ្វើរបៀបហ្នឹងមិនបានបន់ទេអីអញ្ចឹងចោលអីអីចឹងទៅហ្នឹងហើយតោះតែយើងលះឲ្យដាច់ទៅកុំសរសេរឈ្មោះណាតើសរសេរឈ្មោះជាប់ឈ្មោះវាមិនបានបន់អីអីចឹងទៅបាទអញ្ចឹងការវិនិច្ឆ័យមករបៀបនេះអីអាហ្នឹងគឺជាការវិនិច្ឆ័យត្រឹមតែមួយជ្រុងដែលយើងមិនបានយល់អំពីអត្តន័យហ្នឹងឯងវាច្បាស់លាស់យ៉ាងម៉េចបាទតើតោងពីរឿងការកសាងមានសរសេរឈ្មោះអីនេះបាទវាមាន2ចំណុចបើសិនជាយើងធ្វើហើយស្រាប់តែយើងមើលទៅអត់ឃើញឈ្មោះយើងយើងទៅបទុសរាយទៅឆ្លោះជាមួយនឹងព្រះសង្ឃជាលោកជាមួយនឹងអាចារ្យគណៈកម្មការកើទៅជាអំពើហិង្សាអញ្ចឹងការដែលយើងធ្វើហ្នឹងវាអត់មានបានបន់អីទេបើបានហើយបន់វាតែគ្រាន់ថាបន់ហ្នឹងវាតិចតួចបើដោយសារអីដោយសារវាមានទោសៈទៅជាមួយអញ្ចឹងញាតិញោមបើវាមានទោសៈទៅជាមួយវាមានការខឹងក្រោធឆ្លោះទាស់តែងគ្នាបើដោយសារតែជាប់នឹងរឿងឈ្មោះអីអីអញ្ចឹងទៅបើក៏ប៉ុន្តែបើសិនជាយើងកសាងហើយយើងសរសេរទៅបាទហ្នឹងហើយឲ្យអាចារ្យគណៈកម្មការនឹងស្រួលទៅសរសេរទៅចាទៅឆ្លាក់ទៅបាទដោយមេត្តាចិត្តរបស់យើងអញ្ចឹងទៅវាទៅជារឿងល្អវិញល្អយ៉ាងម៉េចល្អត្រង់ថាពេលដែលយើងធ្វើអញ្ចឹងបាទស្រាប់តែសម័យក្រោយមកអត់ពីម៉ែអត់ពីឪទៅស្រាប់តែកូនចៅក៏ទៅវត្តពេលទៅវត្តក៏ឃើញឈ្មោះម៉ែឪគាត់គាត់ឃើញឈ្មោះតាយាយគាត់ស្រាប់តែឃើញអញ្ចឹងស្រាប់តែគណៈពេលហ្នឹងចិត្តរបស់កូនកូនហ្នឹងឯងកើតទៅជាហេរិនិងអោតបៈពេលខ្លះញាតិញោមស្រាប់តែគាត់កលេចមើលអញ្ចឹងទៅគាត់គិតថាអីតកូលរបស់អញមិនតកូលរិះមិនមែនតកូលកំណាញ់ទេណាណែតាំងពីជំនាន់យាយអញចូលកសាងបច្ចេកដីណាដាក់វត្តសវណ្ណគិរីមើលបាសកណាឈុនហៃបាសិកាណាសៃហ៊ុន
ចាសរសេរមកតាំងពីពុទ្ធសករាជ2562ដល់គ្រិស្តសករាជ2019រហូតមកដល់ឥឡូវនេះណាពុទ្ធសករាជប2570អីចឹងទៅឬក៏ថាគ្រិស្តសករាជនឹង2050អីអីចឹងទៅបើមានឈ្មោះចឹងទៅស្រាប់តែចិត្តរបស់គាត់ហ្នឹងឃើញពេលគាត់ឃើញចិត្តរបស់គាត់ហ្នឹងកើតទៅជាហេរិនិងអោតបៈអីតកោរបស់អញមិនរិះណាតកោរបស់អញមិនកំណាញ់ណាហ្នឹងអាពីមុនមកគាត់ធ្វើចេតីគាត់កសាងពុទ្ធរូបអស់រាប់ម៉ឺនដុល្លារហ្នឹងអាដល់អញ្ចឹងវាធ្វើឲ្យចិត្តរបស់គាត់ហ្នឹងបើបែរទៅជាមានសធាដោយសារតែឃើញឈ្មោះរបស់សាច់ញាតិរបស់ក្រុមគ្រួសាររបស់គាត់នឹងឯងជាអ្នកមានសធាបានកសាងអីអីចឹងទៅរួមទាំងបាទលោកតាលោកយាយឬក៏ឪពុកម្ដាយរបស់គាត់នឹងឯងបានជួយនិយាយជួយប្រាប់បាទរឿងរ៉ាវទាំងអស់ហ្នឹងប្រាប់តោពីចំណន់យាយរបស់កូនតាំងពីចំណន់យាយទួតរបស់កូនឬក៏តាំងពីចំណន់លោកយាយទួតរបស់ក្មួយពីមុនមកអូគាត់មានសទ្ធាណាស់បាទដោយវត្តសវណ្ណគិរីនឹងចឹងលោកតាណាដែលគាត់បានធ្វើវត្តសវណ្ណគិរីមុនគេលោកតាណាដែលគាត់បានធ្វើសាលាឆាន់នឹងមុនគេបាទដល់ចឹងលោកយាយលោកតាតែងទៅនិយាយឈ្មោះគាត់បាទតែងទៅនិយាយឈ្មោះគាត់ថាវត្តហ្នឹងពីដើមមកនេះលោកតាហ្នឹងជាអ្នកនាំធ្វើបាទសម័យតែញោមជន់ហើយញោមហ៊ុននៅភ្នំពេញអត់ទាំងដឹងរឿងផងក៏បណ្ដាអាត្មាមកលើគេនិយាយនេះខ្លងធឿហ្នឹងខ្លងធឿរបស់ញោមបាទសក់ជន់ហើយទៅណាអាត្មាដំបូងដឹងស្គាល់មុខញោមជន់ហើយមុខម៉េចផងហ្នឹងដល់ពេលស្រាប់តែមកឃើញទៅមិនដឹងថាមុខចាស់ជាងអាត្មាហ្នឹងអានឹងវាជារឿងវាជារឿងនីតិមួយសម្រាប់ឲ្យញាតិញោមពុទ្ធបរិស័ទនឹងឯងគាត់បានឃើញចឹងទៅគាត់កើតចិត្តជ្រះថ្លាគាត់នៅភ្នំពេញផងគាត់មានស្រុកកំណើតនៅទីនេះគាត់យកលុយមកកសាងបើនៅទីនេះត្រង់អាណិតឃើញជ្រះថ្លារីករាយសប្បាយចិត្តណាដូចជាព្រាហ្មណ៍ម្នាក់នៅសម័យពុទ្ធកាលឯងគាត់ធ្វើបុណ្យឯណាធ្វើបុណ្យឯណីអីចឹងទៅគាត់ទសេទុកនឹងកណាត់សម្ពុតនឹងអីអីចឹងទៅដល់ពេលគាត់ឈឺឲ្យកូនឲ្យចៅនឹងឯងយកអាកំណត់ត្រានឹងយកមកអានឲ្យគាត់ស្ដាប់ពេលគាត់ឮគាត់សប្បាយចិត្តពេលគាត់ឮចឹងទៅគាត់សប្បាយចិត្តដាច់ខ្យល់ទៅទៅកើតក្នុងទេវលោកបើកើតទៅនៅក្នុងទេវលោកហើយដល់ពេលយើងក៏ដូចគ្នាដែរហើយរបស់អស់នេះញញោមមកឲ្យដូចថ្មនិយាយចឹងមិនមែនធ្វើថ្ងៃហ្នឹងស្អែកឡើងបាក់ទុកខូចរលត់រលាយទៅណាអត់ទេមនុស្សទៅតែរបស់តាំងនៅហ្នឹងហ่ะដូចនៅខេត្តសៀមរាបបើនៅអង្គរធំនៅអង្គរតូចហើយញោមសិក្សាប្រពុតទ្រូកដែលតាំងនៅក្នុងប្រាសាទអង្គរហ្នឹងមើលមិនធម្មតាទេណារាប់ពាន់ឆ្នាំតាំងពីសម័យអង្គរមកហើយសួរតាអ្នកកសាងនឹងមិនញោមស្លាប់អស់នៅស្លាប់អស់នៅញោមអស់ហើយជាង1000ឆ្នាំហើយហ្នឹង
រាប់ពាន់ឆ្នាំមុនព្រះអង្គធំនៅភ្នំកលែនឯហ្នឹងនៅក្នុងព្រៃឯហ្នឹងអ្នកកសាងគេស្លាប់អស់ប៉ុន្តែសួរតើតួនៃការកសាងហ្នឹងទៅឯអត់ទេតាំងនៅរហូតមកដល់សពសពថ្ងៃនេះអញ្ចឹងវាគឺជាទិដ្ឋានុគតិយើងឯណែពេលដែលយើងដឹងអំពីប្រវត្តិសាវតាពងសាវតារបស់ខ្មែរយើងថាជាសញ្ជាតិមួយជាជនជាតិមួយជាប្រភេទនៃមនុស្សមួយជាអ្នកកាន់ពុទ្ធសាសនាជាអ្នកជឿបាបជាអ្នកជឿបុណ្យជាអ្នកខ្លាចបាបជាអ្នកខំប្រឹងធ្វើបុណ្យពុទ្ធបរិសុទ្ធតាំងពីបរមរាណមកជាអ្នកជឿជាអ្នកកាន់ពុទ្ធសាសនាកសាងនៅវត្តអារាមកសាងនៅពុទ្ធសាសនានឹងឯងក៏ក្រឹកក្រែងបាទហើយសម័យពីដើមមកប្រជាអង្គខ្លះមិនធម្មតាទេញាតិញោមបកកសាងពុទ្ធរូបកសាងកលែងគោរពបូជាមាសសិតតរប100គីឡូណោះបាទសម័យពីដើមមកនោះដល់ពេលអញ្ចឹងទៅយើងណែគិតថាអីខ្ញុំជាកូនខ្មែរមួយរូបដែរមានទ្រព្យធនធានប៉ុណ្ណឹងដូចញោមបាទម្ចាស់សទ្ធាអញ្ចឹងញោមញ៉ាញោមហើយហើយនឹងញោមហ៊ុនហ្នឹងនិយាយកាត់អញ្ចឹងទៅឈ្មោះវែងពេកពិបាកហៅបាទញោមហ៊ុនហៅស្រីស្អាតអីចឹងណាបាទអាហ្នឹងថាតាមញោមណាញោមថាអញ្ចឹងបាទហ្នឹងអានឹកឃើញថាអូស្រុកកំណើតបាទហើយយើងមានថាវិការហើយថាវិការហ្នឹងមិនមែនដល់ថ្នាក់មានចៃមិនអស់ឯណាបាទមែនទេអើញោមធ្លាប់និយាយតាក្រោកបើកភ្នែកមករវល់រហូតបើមែនតើរហូតដល់កូនបើបងក្តីប្អូនក្តីហាមប្រាមថាម៉ែអើយឈប់រអទៅណាម៉ែមួយពុកមួយទុកឲ្យកូនចាំហើយញោមមានតែប្រមអីអេតន់កលាំងនៅរោបានចេះរោសិនទៅហ្នឹងអាចេះរោសិនទៅចាំកលាំងនឹងអស់រលីងធ្វើអីលេងបានអាហ្នឹងសុំសំរោអសំសំឈប់ឯសំរោហ្នឹងហើយសំឈប់បាទហើយយើងមើលសួរអត្របសម្បត្តិហ្នឹងចាយមិនអស់ហ៎អត់ទេបើសិនតែចាយមិនអស់មិនមែនគាត់ប្រឹងរោទេមិនអញ្ចឹងក៏បណ្ដៃច្បិចបាទយកមកកសាងហើយសួរកសាងទៅសម្រាប់ហួងហែងជារបស់ខ្លួនឯងអត់ទៀតបាទថ្ងៃមុនលើថាតើឲ្យជាងមេមើដីណាសម្រាប់ឯណាខ្លួនអីហើយស្រាច់បាត់ហ่ะបើអត់មានអីមកឡោះឡៃអីនឹងចែកដីនឹងទៀតបើទិញដីឯណាសម្រាប់តាសម្រាប់យាយណាមកប្លង់ហើយស្រាច់បើសិតតមេអីណាមើកន្លែងល្អមិនល្អឯណាហើយស្រាច់បាត់ទៀតណោះបើហើយសួរថាកសាងដើម្បីអីជាសាធារណទានសម្រាប់មនុស្សទូទៅទាំងអស់បាទទីមួយដោយសារតែនឹកឃើញតែខ្លួនឯងនឹងឯងជាអ្នកកាន់ពុទ្ធសាសនាដូនតាពីបរមបរាណមកសុទ្ធតែជាអ្នកធ្វើទានទីពីរនឹកឃើញថាស្រុកកំណើតរបស់ខ្លួនចេញផុតហើយនឹងទុករបស់មួយជាទឹកតាំងជាស្នាដៃបាទសម្រាប់ឲ្យក្មេងចំណន់ក្រោយជានានុជនជន់ក្រោយនោះគាត់ក្លែកមើលទៅគាត់ឃើញអូខ្លងទ្វារតាជន់ហៃទៅហ្នឹងចែកដីតាឈុនហៃទៅហ្នឹងណានេះព្រះអង្គបណ្ឌបាទណាក្រុមរបស់លោកតាឈុនហៃទៅហ្នឹងបើមានកូនបើបងប្អូនៗហ្នឹងបានរៃលុយគ្នាចូលបើរួមហ្នឹងវាជាទិដ្ឋានុគតិសម្រាប់ឲ្យ
ក្មេងក្មេងចំណាំក្រោយនឹងឯងបានឃើញបាទហើយបានជ្រះថ្លាអនុមោទនានៅនៅបនរបស់យើងបាទអានេះខ្ញុំកណាអាត្មាភាពក្រំដែរអឺលើកឡើងតាក់ទងពីចំណុចល្អថាពេលដែលយើងធ្វើហើយហើយយើងបានសរសេរនៅឈ្មោះនឹងឯងដោយមេត្តាចិត្តបាទវាមិនទៅជាប់ចម្ពាក់អីរបស់ទៅបើជាប់ចម្ពាក់បាទមិនលះបង់លុយរាប់ម៉ឺនដុល្លារយកមកកសាងអីអញ្ចឹងទៅទេបាទដោយសារតែមានសទ្ធាដោយសារតែបាទចង់បំពេញនៅបុណ្យកុសលសម្រាប់ជាប្រយោជន៍បើខ្លួនទៅជាតិអនាគតលះបង់នៅទ្រព្យសម្បត្តិអញ្ចឹងការដែលយើងបានសរសេរឈ្មោះអីទៅដោយមេត្តាចិត្តរបស់យើងអញ្ចឹងទៅវាទៅជាប្រយោជន៍ឃើញទេហ្នឹងហ่าមិនថាចេះតែខុសទាំងអស់ហើយណាបើអត់ទេការដែលយើងធ្វើហើយយើងសរសេរឈ្មោះក្តីបើយើងមិនសរសេរឈ្មោះក្តីប៉ុន្តែបើសិនជាខ្ញុំកណាអាត្មាភាពគិតបើយើងសរសេរឈ្មោះល្អជាងអត់សរសេរទៀតល្អយ៉ាងម៉េចល្អត្រង់ថាថ្ងៃក្រោយទៅកូនចៅយើងពេលដែលកលែកឃើញគាត់សប្បាយចិត្តអាសប្បាយចិត្តហ្នឹងឯងទៅជាមហាកុសលទៅជាបុណ្យទៀតបាទហ្នឹងហ่าបុណ្យដែលយើងបានធ្វើចេតនាវាមាន3ទី1ពុទ្ធចេតនាណាតម្រង់តែកើតបុណ្យហ្នឹងញោមហ៊ុនសម្រានអត់លក់ចង់ពីអតីតហ្នឹងហ่าពេលខ្លះម៉ោង7 8យប់អីហ្នឹងក៏ខលមកអាត្មាដែរណាសួរនេះសួរនោះព័ត៌មានបអេអេអញ្ចឹងទៅពុទ្ធចេតនាបលៃលោកបងគ្រូនិមន្តប្រសង់ប្រមាណអាត្មាថារាប់បាតប្រចាំឆ្នាំ100អង្គណាដល់អញ្ចឹងទៅយកថាងឥឡូវដាក់110ណាដល់ពេលក្រោយមកក៏បន្ថយវិញថាងដាក់108ណាស្អែកនឹងប្រមាណទេអាត្មាខ្លាចដល់នេះទៅ108 108ស្រាប់តែដល់ម៉ោងបិណ្ឌលេខបានតែ90អីចប់ទៅមកហ្នឹងហើយគាត់ទៅលើថានិមន្តប្រសង់110ព្រះអង្គឥឡូវទិញសាដក110កញ្ចប់បើហ្នឹងហើយ110កញ្ចប់អស់ប្រមាណទៅញោមមិនតិចទេហ្នឹងហើយស្អែកហ្នឹងមានទៀនសម្រាប់ជូនលោកយាយលោកតាបើអីអីនឹងបន្ថែមទៀតចឹងទៅហើយអាចារ្យតេងគាត់ឃើញមកហើយប្រយ័ត្នអត់ចាស់ចាស់ឲ្យញោមស្មានមិនដឹងទេបើហ្នឹងរឿងអាចារ្យអ្នកតាក់តងហ្នឹងបើហើយណាចប់កម្មវិធីញោមណាផាជួបអាត្មាបន្តិចបាទអញ្ចឹងគឺជាការរៀបចំចាត់ចែងបាទពុទ្ធចេតនាខាងដើមមុនចនៈចេតនាឥឡូវហ្នឹងបាទឃើញការរៀបចំឃើញអីអញ្ចឹងទៅកើតទៅជាចិត្តជ្រះថ្លាហើយដល់ពេលចាប់ពីខាងស្អែកទៅណោះបាទប្រាប្រៈចេតនាអបរាប្រៈចេតនាពេលខាងក្រោយខាងក្រោយខាងក្រោយហ្នឹងពេលដែលនឹកឃើញសบายចិត្តហ្នឹងគឺជាតួបន់ពេលដែលនឹកឃើញសบายចិត្តពេលដែលនឹកឃើញឲ្យរីករាយហ្នឹងគឺជាតួបន់បើអញ្ចឹងការដែលយើងសរសេរឈ្មោះនេះគឺជាអបរាបរចេតនាសម្រាប់មនុស្សជំនាន់ក្រោយទៅទៀតពេលដែលគាត់ឃើញបើ10ឆ្នាំក្រោយ20ឆ្នាំក្រោយពេលដែលគាត់ឃើញទៅគាត់រីករាយគាត់សบายចិត្តអីណាណាហើយណោះមកក៏មានសទ្ធាម៉េះណាក្រណចាយដីនេះបាទសង្ឃថានៅស្រុកជលគិរីដូចមិនទាន់មានទេបាទហ្នឹងចាយដីនេះក៏ស្អាតម្លេះក្រណឃើញមិនតិចទេណាក្រណឃើញឲ្យរីករាយសប្បាយចិត្តគឺជាបុណ្យរបស់អ្នកមើលបាត់ឃើញទេបាទអីមើលថិនយាយណាកសាងអូយហ៊ុនយហ៊ុនយើងហ្នឹងតាអោះតាឈុនហៃនឹងហ่าនិយាយយេហ៊ុនយេហ៊ុនហ្នឹងតាឈុនហៃអន់ចិត្តទៀត
ណាបងហ្នឹងហើយកូនចៅរបស់គាត់អីអីចឹងទៅកសាងបងអានេះត្រង់តែលើកមកប៉ុណ្ណាដើម្បីឲ្យញាតិញោមពុទ្ធបរិស័ទបងទាំងអស់គ្នាទាំងឯងជ្រះថ្លារីករាយបងនៅទាំងវើល្អអំពើល្អបងដែលយើងបានធ្វើហើយដែលយើងបានបងលះបង់នៅទ្រព្យសម្បត្តិហើយមិនមែនតែញាតិញោមម្ចាស់បុណ្យប៉ុណ្ណឹងទេញោមនៅសវណ្ណគិរីញោមនៅព្រៃគិរីញោមនៅកោះធំសតុះសុទ្ធតែមានព្រះអង្គមួយមួយបងញោមណាចាន់ហ្នឹងមួយអង្គទៅណាញោមនុបអ្នកព្រំហ្នឹងមួយអង្គទៅញោមម្ចាស់ឈឿនហ្នឹងមួយអង្គទៅបងបងបាសិកាយមហ្នឹងមួយអង្គទៅញោមញោមអីណាញោមសិមអសិនញោមសិនមួយអង្គញោមសិនមួយអង្គទៅបងហើយញោមយន់ហ្នឹងមួយអង្គទៅឡាក់ឡាក់ឡាក់ច្រើនណាស់បងហ្នឹងហើយហើយហ្នឹងអ្នកអង្គុយហ្នឹងសុទ្ធតែមានម្ចាស់ហ่ะសុទ្ធតែមានសុទ្ធតែមានព្រះអង្គមួយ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 អង្គបងហ្នឹងហើយហើយសួរថាអ្វីដែលយើងលះបង់នឹងចង់បានអ្វីត្រឡប់មកវិញគឺមិនមែនចង់បានគេឈ្មោះហើយក៏មិនមែនចង់ឲ្យអ្នកដតីគេសរសើរទេបងឈ្មោះហ្នឹងឆ្លាក់ទៅបងចង់សរសេរក៏ចង់ទៅមិនសរសេរទេក៏អត់ទៅបងហ្នឹងទឹកចិត្តញាតិយកអាត្មាស្គាល់ច្បាស់ហ่ะបងប៉ុន្តែអាត្មាហ្នឹងចេះតែរៀបចំទៅសរសេរទៅឆ្លាក់បងបងជាទឹកតាំងឲ្យណាក្មេងក្មេងជំនាន់ក្រោយនោះគាត់មើលទៅគាត់សប្បាយចិត្តគាត់រីករាយចឹងទៅបើដើម្បីជាប្រយោជន៍បើឲ្យក្មេងក្មេងជំនាន់ក្រោយនោះគាត់បានឃើញគាត់បានមើលគាត់ជ្រះថ្លាបើត្រេកអរនៅបុណ្យកុសលរបស់គាត់បើអាហ្នឹងគឺហ្នឹងឯងការចូលរួមបើការលើកឡើងនៅបញ្ហានៃកម្មវិធីបុណ្យមិនបានធัวអាអីច្រើនទេប្រហែលប៉ុណ្ណេះចុះហ្នឹងឯងមួយម៉ោងត្រឹមតែម្ដងញាតិញោមណាបងសូមណែញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាជ្រះថ្លាត្រេកអរណែចំពោះបុណ្យកុសលបងដែលខ្ញុំគណៈអាត្មាភាពបងបានប្រឹងប្រែងរៀបចំបងកែឆ្នៃនៅទឹកដីប្រវត្តិសវណ្ណគិរីហើយវត្តខ្ញុំគណៈព្រះអង្គគ្រូបានដល់មហាជាងទីទេហ្នឹងហើយខំកែប្រែទឹកដីកន្លែងនេះបងឲ្យទៅជាបូជនីយដ្ឋានបងសំគួរកន្លែងដល់គោរពបូជាបងហើយខ្ញុំគណៈហ្នឹងក៏បានរៀបចំនៅការបូជាជារៀងរាល់ថ្ងៃសិលបងញាតិញោមក៏អញ្ជើញមកប្រសងនៅវត្តហ្នឹងក៏គោរពបងបូជាជារៀងរាល់ថ្ងៃសិលអីចឹងទៅបងបូជាដល់ណាបរតនត្រៃមានពុទ្ធពធនឹងប្រសងជាដើមចឹងទៅចឹងបុណ្យកសោដែលខ្ញុំគណៈអាត្មាភាពបានបំពេញហើយនៅក្នុងសាសនានេះក៏សូមប្រមែប្រមោបុណ្យកសោទាំងអស់នេះប្រគេនដល់ព្រះអង្គគ្រូព្រះវិន័យធោហើយនឹងគណៈគុណចាស់ហើយនឹងជូនដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាសូមឲ្យបានចំណាយបុណ្យស្មើនឹងខ្ញុំគណៈអាត្មាភាពគ្រប់ព្រះអង្គគ្រប់គ្នាទេណាសូមអនុមោទនាគណៈចឹងនៃសេចក្តីប្រមាណប៉ុណ្ណេះប្រគេនដល់ព្រះអង្គគ្រូវិញមានសេចក្តីខ្វះខាតយ៉ាងណាម្តេចបណ្ដាក៏សូមអនុគ្រោះហើយជួយបំពេញនៃសេចក្តីបន្ថែមណាសូមរតនានិមន្តគណៈសាធុសាធុសាធុស្ដាប់បានទេញាតិញោមស្ដាប់បានថាម៉េចលោកមិញលោកថាវត្តលោកហ្នឹងតូចមកវត្តតូចចឹងបានបច្ច័យតិចមែនទេញោមវត្តតូចបានបច្ច័យតិចមិនដូចជាហាត់មកមហតាបន្តិចហ៎បើឲ្យទៅទួអីវត្តនាចូល5ហាត់នោះវត្តអាត្មាយក5ហាត់អញ្ចឹងវាត្រូវតែបានបច្ច័យច្រើនអញ្ចឹងហ៎ញោមបើអី
ហ្នឹងហើយលោកត្អូនចូលឆ្នាំអត់មានទូមកវត្តទេអញ្ចឹងញាតិញោមឆ្នាំក្រោយក្រោយកុំអញ្ចឹងហ្នឹងញោមណាបើមកវត្តមើលចាំកណាឧបមអឧបឲ្យចាប់ពីពេលឆ្នាំហ្នឹងទៅដឹងអាសបោបើសូមអនុមោទនាណាឧបមអឧបក្រុងសម្រិទ្ធិធោសទ្ធិស្វាហៈអូមសទ្ធិបើចាប់ពីឆ្នាំហ្នឹងទៅដឹងអាសបោកើនឡើងតិចម្ដងតិចម្ដងឲ្យបាន10 20លានគេនៅសូមអនុមោទនាបើដល់ថ្ងៃលោករៀបរាប់អញ្ចឹងឲ្យអាត្មាឃើញអញ្ចឹងដែរអញ្ចឹងញាតិញោមធ្វើបុណ្យនៅសាលាបុណ្យក៏ធ្វើទៅប៉ុន្តែម៉ោង8ម៉ោង9ហ្នឹងមកវត្តមកឲ្យកូនមកប្រគេនទេយ្យធម៌ប្រគេនអីអញ្ចឹងណាប្រគេនចង្ហាន់ទេយ្យធម៌អីទៅឲ្យមិននៅនៅវត្តរាល់ថ្ងៃណា3ថ្ងៃហ្នឹងឆ្លៀតមកវត្តមកម៉ោងអីមកបងបានធ្វើអីបានមកប្រគេនទេយ្យធម៌ចាំត្រឡប់ទៅវិញញោមណាបើហ្នឹងហើយគេបាន4 10លានឯងបាន3លាន600,000ណា600,000ហើយឆ្នាំហ្នឹងឮថាបាន3លាននឹងបច្ច័យ4ណាអានោះបច្ច័យ4ទៅណាបច្ច័យ4ហ្នឹងអានោះដោយសារបានសូត្រមន្តណាសូត្រមន្តហ្នឹងបាន3លានណាអឺសវណ្ណយូរ៉ាឆ្នាំហ្នឹងលេងឡើងតែយោអូនឡើងតាមជើងខោយោតឹងសពបុកបែបប្រការហ្នឹងបាន22លានបាទដោយកសាងសាលាទេបានបាននោះអាសាលា2ជាន់ហ្នឹងបដោយ30ទៅតឹងជើង10 2ជាន់ហ្នឹងបានបានទេបើគុំតកសាងហ្នឹងឯងមិនបានទេអឺនៃបាច់ធ្ងោឯងវត្តតូចតែមួយកណាលឡើង5ហាត់ដីនោះប៉ុណ្្នឹងស័កសមហើយណាហ្នឹងឯងប៉ុណ្្នឹងចុះឲ្យរឿងតាក់តងរឿងឈ្មោះរឿងអីហ្នឹងទៅសេឈ្មោះមានអីមិនល្អល្អតានេះធွာលោកសូទៅញ៉ឹងអេវមេសុតាំងអេកាំងសមយ៉ាងភិក្ខវាសាវត្ថយ៉ាងវិហារតេណាវិហារតេអនាតបណ្ឌិកាសអារាមេឃើញទេសម័យមួយព្រះតមានប្រភិយទ្រង់គង់នៅក្នុងវត្តចេតពុនជាអារាមរបស់អនាតបណ្ឌិកកសេថៃទៀបក្រងសាវត្ថីនៅក្នុងធွာលោកសូត្រលថ្ងៃហ្នឹងសម័យមួយព្រះអង្គគង់នៅក្នុងវត្តចេតពុនជាអារាមរបស់អនាតបណ្ឌិកសេថៃទៀបក្រងសាវត្ថីអាហ្នឹងមិនដាក់ឈ្មោះមិនយ៉ាងហ្នឹងញោមតាំងពីសម័យព្រះប៉ុន្តែថាយើងកុំឲ្យធ្ងន់ណាលើឈ្មោះនឹងពេកតែកាលណាយើងធ្ងន់លើឈ្មោះនឹងពេកវាជាប់ជាពាក់អាឈ្មោះនោះហើយដល់ទៅវាអត់ឈ្មោះវាទៅជាបែបមិនស្រួលបែបមិនស្រួលតែអត់ឈ្មោះអាហ្នឹងយើងវាធ្ងន់នៅលើឈ្មោះប៉ុន្តែបុណ្យមិនចឹងទេចេតនាហង្ខិកវេបញ្ញាវទាមិមនីភិក្ខុទាំងឡាយតថាគតហៅចេតនានឹងគឺជាតួបុណ្យអញ្ចឹងវាអត់សំដៅលើឈ្មោះទេបាទយ៉ាងហ្នឹងមកផ្នែកទៅហើយរឿងកសាងអីសមិទ្ធផលផ្សេងផ្សេងចេតីឬក៏ហេតុដែលនាំឲ្យកើតបុណ្យក្នុងថ្ងៃហ្នឹងអីហ្នឹងព្រះអង្គគ្រូលោកអធិប្បាយរួចហើយអញ្ចឹងញាតិញោមបានស្ដាប់
ព្រះធម៌ការអធិប្បាយរបស់លោកនឹងបានដឹងបានយល់ហើយប៉ុន្តែអាត្មាចង់ជម្រាបជូនញាតិញោមថាគឺជាសំណាងរបស់ញាតិញោមដែលមានប្រសង់ដឹកនាំឲ្យញាតិញោមធ្វើល្អអញ្ចឹងកម្រមានណាព្រោះកម្រមានប្រសង់ដែលមានសមត្ថភាពអាចដឹកនាំញាតិញោមនឹងបានណាយូយូមានមួយទេញោមយូយូមានមួយទេវត្តខ្លះរកលោកអ្នកមានសមត្ថភាពមកឈរធ្វើជាចៅអធិការអត់មានទេព្រោះអត់មានទេស្រុកយើងមានវត្តខ្លះសឹងថាអត់មានប្រសង់ដើរទៅឆ្មក់ពីគេវត្តនោះបានមួយអង្គទៅឆ្មក់ពីវត្តនោះបានមួយអង្គទៅឆ្មក់ពីវត្តនោះបានមួយអង្គហើយខ្ចីពីគេមកដឹងអត់បានយូរខែទេបានដល់2-3ខែ4-5ខែគេមុនទៅវត្តគេវិញបាត់អញ្ចឹងបានថាយើងបានជួបប្រទេសនឹងប្រសង់ដែលមានសមត្ថភាពហើយអាចប្រកាសសម្ដែងធម៌អាហើយបួសយូរយូរនឹងគឺជាសំណាងរបស់យើងគឺជាសំណាងរបស់យើងអញ្ចឹងមានឱកាសយើងធ្វើសេចក្តីល្អទៅព្រោះជួយអភិវឌ្ឍលោកហើយអភិវឌ្ឍជួយអភិវឌ្ឍលោកដើម្បីណាដើម្បីខ្លួនយើងហ្នឹងមិនដើម្បីលោកទេឧទាហរណ៍តិចទៀតលោកសឹកទៅលោកមានយកស្អីទៅតិចលោកទៅយកស្អីទៅមិនបាច់ច្រើនទេតែលុយ20-30,000បងអូនិយាយពីថាហុយដីនិយាយដើមអាល្អប្រមាណនោះអស់លីងតិចថាដោយលុយ20-30,000ទៅហ្នឹងអស់លីងមកអាសេចក្តីល្អទាំងប្រមាណបើអញ្ចឹងអាត្មាធ្លាប់និយាយពេលខ្លះអាត្មាធ្លាប់និយាយជាមួយធម្មការអាត្មាថាចេះលោកចៅអធិការមួយអង្គមួយអង្គនៅវត្តហ្នឹង10-20ឆ្នាំសឹកទៅប្រគេនលោក $2,000-$3,000វាគ្មានច្រើនទេឲ្យលោកទៅដឹងប្រពន្ធមួយទៅមានច្រើនទេ$2,000-$3,000អូលោកនៅ10-20ឆ្នាំលុយចូលវត្តយើងប្រហែល10,000មិនគុំចេះគិតយល់ហើយញាតិញោមបើអីគាត់ណាគាត់មកប្រៅហ្នឹងប្រហែលមិន77,000,000ប្រហែល77,000,088,000ណែ77,000,088,000នេះតាមមកប្រិចសោះនេះឃើញណាអញ្ចឹងបើលោកនៅ10ឆ្នាំទៅឃើញប្រហែលអីគាត់ណាលួយ1,000-2,000មិនហ៊ានប្រគេនលោកឲ្យទៅដឹងប្រពន្ធមួយអេតាយាយអាចារ្យគណៈកម្មការឯងគូកំណាញ់មកលេះឃើញតែប្រយោជន៍ខ្លួនឯងមានចេះគិតលោកហើយលោកមកនៅវត្តយើងហ្នឹងតែលោកដើរទាប្រាក់ខែអត់ដើរទាអត់និមន្តទៅប្រជុំទៅអីជួនកាលចេញលួយខ្លួនឯងទេមិនដែលមានអាចារ្យណាប្រគេនលួយលោកធ្វើសហ៊ុយទេមុខតាតាអស់នេះនោះតាំងតាណាយថាទៅតាំងតាណាទេតាតាអស់នេះតាណាតាទៅយាយណាយាយទៅអត់បានអាត្មាធ្លាប់និយាយជាមួយណែណែកសុធម្មការទេអាពាក្យនឹងនោះតែតតទេចំកន្លែងហ្នឹងទៅលើកយកមកនិយាយទៅបើពេលខ្លះហ្នឹងលោកចេញលុយស្អីទៅប្រជុំទៅអីហើយការងារហ្នឹងការងារណាការងារវត្តទាំងមូលហើយដល់ពេលខ្លះអាត្មាធ្លាប់គិតខ្លួនឯងចេះអញរងថ្ងៃបើអញឈឺទៅមួយខែគ្មានលុយចាយទេហ្មងយល់ហើយញោមបើអញឈឺទៅមួយខែមានលុយចាយទេមិនដែលមានញាតិញោមណាថាអាណិតលោកចៅអធិការខំចាត់លោកឲ្យមកបន់វត្តអញបវរណាលោកដែលទៅបន់នឹងរួច
40,000 ហ៎ប្រគិនចៅអធិការខំចាត់លោកមក 10,000 គ្មានមានដែរទេគ្មានទេបើអត់ដែលមានទេអត់ដែលមានអញ្ចឹងទេអូចាត់លោកចាត់អីអញ្ចឹងទៅទៅហ៎ហើយដល់ចៅអធិការពេលខ្លះលោកនេនលោកនេនគេឆាន់រួចគេនាំគ្នាសឹងអស់ហើយចៅអធិការឆាន់រួចធ្វើអីដើរមើលតាមគាត់លោកនេនលោកណាខ្លះចូលសឹងលោកណាខ្លះមិនចូលសឹងលោកខ្លះរៀនធွာលោកណាមិនរៀនធွာអើយលោកនេនខ្លះគ្មានទេតាំងពីបាតាំងពីស្បងទៅវាអីបោះឯងពីវាលអាពេលគេសឹងឯងអត់បានសឹងទេអាពេលគេសឹងឯងនេះឡៃទទួលភ្ញៀវយល់ទេញោមហើយតាមតិចតិចតុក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 គុណចាស់ឲ្យនិមន្តលោកពីរអង្គទំប្រាស់ខ្លួនសឹងឯងតុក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 អូលោកគ្រូឲ្យគេយកសំបុត្រនេះមកឲ្យទៅប្រជុំថ្ងៃនេះថ្ងៃនោះតុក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 អូលោកគ្រូឲ្យថ្នាក់លើទាលុយប៉ុណ្ណេះប៉ុណ្ណេះថ្ងៃខ្លះរកពីសឹងអត់បានណាអើដូចថ្មថ្ងៃហ្នឹងអត់មានសឹងលក់ទេតែបានពេលសូត្រមួនស្ងាប់អស់ប្រហែលដងអូស្ងាប់អាមួយសឹងមែនតើមាត់ឡើងធំធំវ៉ាវ៉ាអើអញ្ចឹងអាត្មាថាឲ្យយល់ញាតិញោមអញ្ចឹងឲ្យយល់កុំអាដេញកំណាញ់រិះស្វិតគាត់ថាឃើញលោកប្រើប្រាស់របស់អីនេះទំនងអាចារ្យខ្លះទូចណែនលោកមិនទេគណៈកម្មការខ្លះទូចណែនឃើញលោកមានបច្ច័យ4គេប្រគិនច្រើនទូចណែនលោកអីណែនៃទៅជាអញ្ចឹងទៅបើឲ្យសួរថាលោកនឹងកូនអ្នកស្រុកនឹងឯងហេនេះកូនអ្នកស្រុកណាអាត្មាអ្នកក្រៅស្រុកបើសួរថាលោកនឹងយកទៅណាលោកក៏ត្រូវការជូនញោមប្រុសញោមស្រីលោកដែរអាចារ្យខ្លះឃើញលោកសបោបច្ច័យនឹងនៅមិនបានចង់ឲ្យតែលោកធ្វើបុណ្យឲ្យអស់ទៅចង់តែឲ្យលោកធ្វើបុណ្យឲ្យអស់ទៅហើយដល់ទៅពេលលោកសឹកទៅលោកអត់នោះអាធម្មតាយើងតែបួសសឹកតែអាណាបួសមួយជីវិតទេអឺអ្នកដែលបួសមួយជីវិតមានតិចតួចដល់ពេលលោកសឹកទៅអត់មានស្អីយោបច្ច័យ4ក៏អត់មានអីអត់មានដើរស៊ីឈ្នួលគេអីចឹងឃើញបួសប្រមាណឆ្នាំគ្មានបានការអីទេនេះទីបំផុតធ្វើកិច្ចគេតដែលគ្មានអ្នកណានិយាយទេតាតាអស់ហ្នឹងនិយាយអស់ហ្នឹងមានអ្នកណានិយាយទេអើហើយអ្នកដែលឆ្លួងគ្មានអ្នកណាទេមានតាតាអស់ហ្នឹងហើយនិយាយអស់ហ្នឹងអ្នកឆ្លួងជាមួយលោកស្មាទោះមិនដែលឃើញអ្នកក្រៅមកឆ្លួងជាមួយលោកទេតាអ្នកនៅចិត្តនឹងឯងឆ្លួងជាមួយលោកអើលោកនៅបានបានតាអ្នកចិត្តនឹងឯងបើឥឡូវប្រប៉ុណ្្នឹងចោនិយាយរឿងហ្នឹងវាសច្ចភាពណាវាធ្លាប់មានបទពិសោធន៍អញ្ចឹងចឹងដែរបើហើយអាត្មាជែកតែរឿងដែរលោកសឹកទៅឲ្យលោក2 3000ដុល្លារគាត់ទៅដឹងប្រពន្ធហ្នឹងអាត្មាជែកមែនណាជែកមួយធម្មការមែនណាបើហើយដូចអាត្មាអីវត្តអាត្មាពីមុនណាអត់ទេអាត្មាចង់និយាយឲ្យវត្តអាត្មាពីមុនអាត្មាមកនៅដំបងអឺអត់មានដកលុយភាគរយសម្រាប់ចៅអធិការធ្វើដំណើរទេដល់ធម្មការក្រោយសម័យណុលនុនហើយសម័យខឹមសុខៀងដកភាគរយអញ្ចឹងគុណចាស់ព្រះអង្គគ្រូដកភាគរយបន់ធំធំគាត់ឲ្យដក 20% សម្រាប់ចៅអធិការចូលឆ្នាំជុំបិណ្ឌកឋិនបុណ្យផ្កា4បុណ្យហ្នឹងគាត់ឲ្យដក 20% ឧទាហរណ៍ថាបុណ្យហ្នឹងបាន10លានឲ្យដក
2លានហ្នឹងប្រគិនចៅអធិការសម្រាប់ធ្វើដំណើរសម្រាប់ឈឺអាពាតអីអីផ្សេងផ្សេងហើយដល់អាត្មាដកដកបានដល់2 3ឆ្នាំហ្នឹងហើយបែរដកបានដល់2ឆ្នាំ3ឆ្នាំហើយរហូតដល់ឥឡូវហ្នឹងអត់ដែលបានដកទេបើទៅណាទៅណាតែបច្ច័យខ្លួនឯងតដែលបើដល់ថ្ងៃមុនគេហៅមកប្រជុំនៅសាលាស្រុកថ្ងៃមុនប្រាប់តាឲ្យរើម៉ូតូគាត់អត់រើម៉ូតូឲ្យអាត្មាមានបានមកប្រជុំណាឃើញណាបើអត់មានបានមកប្រជុំមកអីទេអញ្ចឹងដល់ព្រះអង្គគ្រូសវណ្ណគិរីលោកមកប្រជុំឬអាត្មាឆាតតាម Facebook មកអឺអត់មានម៉ូតូជិះទេលោកថាឲ្យរើម៉ូតូមកមានស្អីដឹងទៅរើណាអាត្មាខំខ្លុំចពអីរួចដើរកុកកុកមកបានតែមកបន្តិចហ្នឹងអឺមិនមែនវត្តម៉ែឪអញទេអាអញដឹងទៅរើម៉ូតូឯណាដើរចូលទៅវត្តវិញទៅណែដល់ពេលដល់កទៅចឹងដែរតាញោមណែដល់កអត់មានម៉ូតូជិះម៉ែហ្នឹងអាអើចឹងអាហ្នឹងគាត់ណារៀបរាប់ប្រាប់ញាតិញោមខ្លះៗឲ្យញាតិញោមនឹងដឹងឲ្យមានសតិស្មារតីពេលខ្លះយើងអង្គុយមើលតទៅលោកហើយលោកនឹងទៅធ្វើស្អីបើយើងចេះដឹងគុណម៉ែគុណឪកូនខែចូលឆ្នាំចេះចង់ឲ្យកូននឹងជូនលុយជូនកាក់ធ្វើបុណ្យធ្វើទៀនហើយលោកនឹងចេះជូនលុយម៉ែលោកឯងឪលោកឯងហើយលោកអត់ចេះធ្វើបុណ្យទេមិនចឹងឲ្យយាយអើបើចឹងក៏ចឹងបើមិនចឹងហីទៅអាយ៉ាងសង្ឃពេនៅសម្មតាប្រធមទេសនាដែលអាត្មាភាពតាំងពីព្រះអង្គសំដែងនេះសំគួរនឹងបញ្ចប់ត្រឹមតែប៉ុណ្ណេះឯងអេវ៉ាំងសូមអនុមោទនា